ដែលបានបង្ហាញពីសិល្បៈខ្មែរអមតៈបានលើកស្ទួយនៅសិល្បៈបុរាណខ្មែរនិងសិល្បៈសហសម័យ សប្តាហ៍នេះសិល្បៈខ្មែរអមតៈកំពុងបង្ហាត់បង្រៀនដល់ក្មេងៗជំនាន់ក្រោយប្រមាណជាង200នាក់នៅទម្រង់សិល្បៈផ្សេងៗជាច្រើនប្រភេទក្នុងប្រទេសកម្ពុជាក្នុងនោះ ក៏មានជនជាតិភាគតិចក្រឹងខេត្តរតនគិរីផងដែរជារៀងរាល់ឆ្នាំសិល្បៈខ្មែរអមតៈបានរៀបចំមហោស្រពឡើងក្នុងគោលបំណងប្រមូលផ្ដុំសិស្សសិល្បករសិល្បករនីប្រតិចារ ដើម្បីចែករំលែកនៅបទពិសោធន៍របស់ពួកគាត់ពីគ្នាទៅវិញទៅមកឆ្នាំ 2007សិល្បៈខ្មែរអមតៈបានរៀបចំមហោស្រពម្ដងទៀត ក្នុងខេត្តបាត់ដំបងក្នុងបរិវេណហ្វាពន្លឺសិល្បៈដែលមានអ្នកចូលរួមប្រមាណជាង300នាក់ក្នុងនោះមានការចូលរួមពីបណ្ដាអង្គការសមាគមចំនួន3ផ្សេងទៀតដូចជាហ្វាពន្លឺសិល្បៈអេពិចអាតនិងខាញនីធូន ពិធីសំពះគ្រូគឺជាទំនៀមទម្លាប់ខ្មែរមួយដែលសិល្បករតែងតែរៀបចំឡើងមុនពេលចេញសម្ដែងក្នុងគោលបំណងបួងសួងដល់បុព្វបុរសសិល្បករខ្មែរឲ្យជួយថែរក្សាពួកគាត់នៅពេលសម្ដែងឬប្រារព្ធពិធីអ្វីមួយ ពីពិធីសំពះគ្រូបានបញ្ចប់ទៅនៅថ្ងៃបន្ទាប់កម្មវិធីមួយទៀតក៏បានចាប់ផ្ដើមគឺកម្មវិធីពន្យល់បង្ហាញជាកម្មវិធីមួយផ្ដល់ឱកាសដល់អ្នកចូលរួមបានស្ដាប់បានឃើញនៅទម្រង់សិល្បៈផ្សេងៗដែលមានលោកគ្រូអ្នកគ្រូមកពន្យល់បង្ហាញនៅទម្រង់សិល្បៈនីមួយៗដូចជាឈ្មោះឧបករណ៍និងប្រវត្តិរបស់វាជាដើម อยู่เยี่ยนมหาลัยตั้งปีจำนวนประสมันของเราเลยบ่ามีนเปรอะขมายมีนแสดงแสดงนั้นแสดงมวยใบอ่อนใบอ่อนมีนจะไปลองใบไหนโดยตาตรงไหนได้บ่ามันแม่นกันจะเตรียม
tham mê ai nê tô tê kia chô khăn ông plên bà bây ni bò ràn nâng bò bàn Bần tố bị cam vị thi bần dùl bằng hành bàn bần chọc tư Bà sân bà nẹ chô rùm pinh chập nâng sổ lành nâu tùm rông nà mùi núp Bộ quát à chốc mô chô riêng nâu khăn ông cam vị thi mùi tiết cứ cam vị thi sẽ khá xa lạ Cám vị thí ní, miễn rồi dạng bị khlây, có bần tài, bộ kê ách sắc xa đòi phụ tòa chì mùi lục rù nẹ kru, nâng mất phẹo rồi bỏ kê tam tùm rung nị mùi nị mùi. Bỏ răng con cụ lên tiền nè. Nông chân tha hay nhóm man châu là cam bị thím hoa sọp nơi không không ăn mặn tạ ní nhóm man châu sẽ khai sơn la ban ban bay phe này này chỉ muối cứ chập bay này chỉ pí cứ gì kế này chỉ bay cứ bận biệt ខ្ញុំមានអារម្មណ៍រីករាយណាស់ដែលបានមកចូលរួមនៅស្វាពន្លឺសិល្បៈហើយខ្ញុំក៏បានសិក្សានៅក្នុងសិក្ខាសាលាបាន 3 ដងលើកទី 1 គំនូរលើកទី 2 ស្មូតលើកទី 3 រំភីផកដាក់ដៃចាំផងដាក់ដៃចាំផងដាក់ដៃដាក់ក្រាផងដាក់ដាក់ស្កតទីមើលមកណាអេដាក់ដៃជំនុំមើលអត់អី